សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សុខភាពគ្រួសាររបស់យើង Channel សុខភាពគ្រួសារយើងគឺជា Channel ដែលនឹងចែករំលែកបងប្អូននូវចំណេះដឹងទាក់ទងនឹងការប្រើប្រាស់ថ្នាំពេទ្យដើម្បីព្យាបាលនូវជំងឺសាមញ្ញៗដែលបងប្អូនតែជួបប្រទះនៅក្នុងគ្រួសាររបស់បងប្អូនជារៀងរាល់ថ្ងៃបងប្អូនជួយចុច Subscribe និងកុំដឹងដើម្បីទទួលបាននូវវីដេអូជាបន្តបន្ទាប់ពី Channel YouTube របស់យើងខ្ញុំនៅថ្ងៃនេះដែរខ្ញុំសូមលើកយកនៅប្រធានបទមួយគឺការប្រាប្រាថ្នាចំពោះជំងឺគ្រុនប្រសាយមុននឹងខ្ញុំបង្ហាញពីការប្រាប្រាថ្នាដើម្បីព្យាបាលជំងឺគ្រុនប្រសាយខ្ញុំសូមបង្ហាញបងប្អូនពីអាការៈនៃជំងឺគ្រុនផ្ដាសាយជាមុនសិនជំងឺគ្រុនផ្ដាសាយវាបង្កឲ្យយើងមានអាការៈដូចជាក្អកកណ្ដាស់តឹងច្រមុះហៀរសំបោរឈឺក្បាលឈឺអំពង់កហើយអាចឲ្យបងប្អូនមានអារម្មណ៍ថាក្ដៅមុខក៏ហើយភ្នែកជាដើមអាការៈទាំងអស់នេះតែងតែរំខានបងប្អូនក្នុងការធ្វើសកម្មភាពផ្សេងផ្សេងក្នុងជីវិតប្រចាំថ្ងៃរបស់បងប្អូននៅថ្ងៃនេះដែរខ្ញុំនឹងបង្ហាញបងប្អូនពីការប្រាស្រ័យនៅវិធីបំបត្តិអាការៈគ្រុនប្រសាយតាមបែបធម្មជាតិនិងការប្រាស្រ័យថ្នាំបើសិនជាបងប្អូនការជំងឺគ្រុនប្រសាយបងប្អូនអាចប្រាស្រ័យវិធីធម្មជាតិបានជាបងប្អូនត្រូវដេកបានច្រើនហើយណាស់បាន6ម៉ោងទៅ8ម៉ោងក្នុងមួយថ្ងៃហូបទឹកឲ្យបានច្រើនពី2លីត្រកន្លះទៅ3លីត្រក្នុងមួយថ្ងៃហើយបងប្អូនត្រូវតែកុំជក់បារីជិះវៀងឆ្ងាយពីផ្សែងបារីព្រោះផ្សែងបារីធ្វើឲ្យបងប្អូនកាន់តែពិបាកដកដង្ហើមនិងហូបកាន់តែខ្លាំងក្រៅពីនេះបងប្អូនអាចងូតទឹកក្តៅអូនៗដើម្បីឲ្យឆាប់ធូរស្រាលពីអាការៈក្រុមប្រាសាយហើយបងប្អូនអាចប្រើទឹកឃ្មុំលាយជាមួយនឹងក្រូចឆ្មាមកល្មមដែលអាចមិនជូរពេកមិនផ្អែមខ្លាំងហូបមួយថ្ងៃ2ទៅ3ដងដើម្បីជួយកាត់បន្ថយអាការៈសោកកនិងឈឺអំពង់កហើយវាអាចជួយកាត់ស្លេស្មពីអំពង់កបានដែរវាជាវិធីសាស្ត្រធម្មជាតិដែលបងប្អូនអាចប្រើប្រាស់បានដើម្បីឲ្យធូរស្រាលពីជំងឺគ្រុនប្រសាយហើយជម្រើសមួយទៀតបើសិនជាបងប្អូនអនុវត្តតាមបែបធម្មជាតិហើយនៅតែមានអាការៈគ្រុនប្រសាយមិនតន់ធូរស្រាលទៀតបងប្អូនអាចប្រើប្រាស់ថ្នាំពេទ្យមួយចំនួនដូចជាខ្ញុំនឹងលើកយកមកបង្ហាញគឺមានដូចជា Decoxon Procol Antifee ខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាក្នុងថ្នាំទាំង3មុខនេះបងប្អូនអាចជ្រើសរើសយកមួយណាមកប្រើប្រាស់ក៏បានដែរបងប្អូនអាចយក TV បងប្អូនអាចយក Decoxon ឬអាចយក Procol ប្រើក៏បានដែរព្រោះថ្នាំទាំង3មុខនេះមានប្រសិទ្ធភាពផាកផាយគ្នាហើយអាចជួយបងប្អូនឲ្យធូរស្រាលពីអាការៈក្នុងប្រសាទជាក្តៅខ្លួនក្តៅច្រមុះឈឺក្បាលតឹងច្រមុះហៀរស្បោរឈឺបំពង់កជាដើមហ្នឹងគឺអាចជួយបានឲ្យធូរស្រាល
ហើយក្រៅពីថ្នាំទាំង3មុខនេះបងប្អូនអាចប្រើប្រាស់នៅថ្នាំមួយនេះគឺអេជីកាអេជីកាជួយឲ្យបងប្អូនធូរស្រាលពីអាការៈក្អកនិងជួយឲ្យបងប្អូនជួយកាត់បន្ថយស្លេកក្នុងពង្គោលរបស់បងប្អូនបានប៉ុន្តែខ្ញុំនឹងមកប្រាប់បងប្អូនពីការប្រើប្រាស់ថ្នាំបន្ថែមទៀតថ្នាំទាំងអស់នេះចំពោះដេកូសង់ប្រូខូលនិងទីហ្វីគឺបងប្អូនប្រាក់បានចំពោះក្មេងចាប់ពី2ឆ្នាំឡើងទៅហើយចំពោះស្ត្រីមានផ្ទៃពោះគឺមិនហាមិនឲ្យប្រើប្រាស់ទេបើសិនចង់ប្រើប្រាស់ត្រូវទៅពិសាជាមួយនឹងគ្រូពេទ្យចំពោះអឺជីកាគឺយើងប្រើបានចាប់ពីក្មេងអាយុ5ឆ្នាំឡើងទៅអាចប្រើបានមួយថ្ងៃ3ដងម្ដងមួយគ្រាប់ចំពោះមនុស្សចាស់អាចប្រើបានម្ដង2គ្រាប់មួយថ្ងៃ3ដងបានដេកូសង់ឬប្រូខូលទីហ្វីអាចហូបបានម្ដងមួយគ្រាប់មួយថ្ងៃ4ដងគឺ6ម៉ោងលាបម្ដងហើយផលប៉ះពាល់របស់ដេកូសង់ប្រូខូលនិងទីហ្វីគឺធ្វើឲ្យមានអាការៈមួយដេកបើសិនជាបងប្អូនលាបថ្នាំអស់ទៅនឹងបងប្អូនត្រូវតែសម្រាប់និងប្រុងប្រយ័ត្ននៅពេលដែលបងប្អូនបើកបរក្រៅពីថ្នាំ4មុខហ្នឹងខ្ញុំសូមណែនាំថ្នាំពីរប្រភេទទៀតដែលជួយបងប្អូនធូរស្រាលពីអាការៈឈឺអំពង់កគឺមានលីសូប៉ាអ៊ីននិងស្រូសៀលថ្នាំប្រភេទ2ហ្នឹងគឺជាប្រភេទថ្នាំបៀមវាជួយបងប្អូនធូរស្រាលពីការអាការៈស្អកកនិងឈឺអំពង់កបានបងប្អូនអាចបៀមវាម្ដងមួយគ្រាប់មួយថ្ងៃ3ទៅ4ដងបានហើយថ្នាំអស់ទាំងនេះខ្ញុំជឿជាក់ថានៅគ្រប់ pharmacy ទាំងអស់គឺសុទ្ធតែមានលក់បងប្អូនអាចទិញវាមកប្រើប្រាស់ឬក៏បងប្អូនអាចទិញវាមកទុកស្គួរក្នុងក្រុមគ្រួសារមកបងប្អូននៅពេលដែលមានការគ្រុនប្រសាយបងប្អូនអាចយកវាមកប្រើប្រាស់បានថ្ងៃនេះខ្ញុំសូមចែករំលែកចំណេះដឹងពីការប្រើប្រាស់ថ្នាំចំពោះជំងឺគ្រុនប្រសាយបបិននេះបើសិនជាបងប្អូនមានចំណល់អាចខមមិននៅក្នុងក្រុមវីដេអូបានហើយជាថ្មីម្ដងទៀតខ្ញុំសូមជម្រាបសំណពរបងប្អូនជួយចុច Subscribe និងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូបន្តទៀតរបស់ Channel របស់យើងខ្ញុំសូមអរគុណសូមជម្រាបលា